ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាអីយ៉ាទៅតែសម្ដាល់កូនរួយមិនទាន់បានប៉ុន្មានផងអ្នកនាងអប់សុពន្ធកញ្ញាថតលេងស្ទាយចានៅបែបដល់កាន់តែច្បាស់តាក់ទងទៅនឹងរឿងរ៉ាវរបស់នាងអប់សុគន្ធកញ្ញាដែលជាម៉ាក់ម៉ាក់សម័យថ្មីនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុចចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងទៅ Subscribe រួចហើយសូមផ្លិចចុចនៅសញ្ញាកណ្ដាលដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងមិនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎អ្នកនាងអប់សុគន្ធកញ្ញាបានសម្រាលកូនប្រុសដោយជោគជ័យនិងសុវត្ថិភាពកាលពីប្រមាណខែកន្លងទៅនេះនៅមន្ទីរពេទ្យមួយនៅក្នុងប្រទេសថៃដែលកូនប្រុសដំបូងរបស់អ្នកនាងមានមុខមាត់គួរឲ្យខ្នាញ់និងទទួលបានការស្រឡាញ់ពីសំណាក់មហាជនជាពិសេសអ្នកសិល្បៈគ្រប់គ្រប់គ្នាតែម្ដងហើយកាលពីពេលថ្មីថ្មីនេះអ្នកនាងអប់សុគន្ធកញ្ញាបានវិលមកថ្មីវិញហើយយ៉ាងណាមិញក្រោយសម្រាលកូនបានមួយរយៈជាងមួយខែរួចមកតារាចម្រៀងស្រីគឺអ្នកនាងអប់សុគន្ធកញ្ញាដែលជាអ្នកចម្រៀងប្រចាំព្រឹត្តិកម្មអ្នកស្មីហងមាសអ្នកនាងអប់សុគន្ធកញ្ញាបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលនិងកោតសរសើរមិនដាច់ពីមាត់ក្រោយនាងបានបដូរស្ទាយតុបតែងខ្លួនយ៉ាងស្រស់ស្អាតអមដោយរាងតូចច្រឡឹងមើលទៅមិនសមជាអ្នកទៅសម្រាលកូនសោះមហាជនស្ងើចសរសើរគ្រប់គ្នាថាស្ទាយថ្មីលែងខ្លួនក្រោយសម្រាលកូននេះពិតជាមើលទៅស្អាតប្លែកតែម្ដងរហូតមានមហាជនជាច្រើនអ្នកបានសៀររូបភាពនោះតតគ្នាទៀតផងចាម៉ាក់មីសម័យថ្មីទោះបីជាកូនខ្ចីក៏នៅតែមានស្ទាយប្លែកប្លែកស្អាតបំផុតសមជាមានឈ្មោះថាចានារីដ៏អស្ចារ្យមានកូនខ្ចីមែនប៉ុន្តែអ្នកនាងអប់សុគន្ធកញ្ញាមានការតបតែងខ្លួននៅតែស្អាតស្អាតរហូតតែម្ដងចាចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងអប់សុគន្ធកញ្ញាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នាងខ្ញុំតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមក៏ដូចជាអត្ថបទព័ត៌មានផ្សេងផ្សេងទៀតនោះសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសម្រាប់អត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា